ម្ដេចតេជោប្រមានលោកគង់បូរ៉ាហើយគង់បូរ៉ាដែលចូលមកគណៈបព្វជិជនគង់បូរ៉ាត្រូវធ្វើស្រួលត្រូវធ្វើស្រួលឥឡូវជាអនុរដ្ឋឬខេតការក្រសួងមហាផ្ទៃផងត្រូវធ្វើស្រួលបើមកគណៈបព្វជិជនត្រូវតែបំរើគណៈបព្វជិជនមិនអាចបំរើឲ្យគណៈបព្វប្អូនរបស់ខ្លួនបានទេអានឹងខ្ញុំសូមរំលឹកទៅដល់គង់បូរ៉ាចំឈ្មោះដែលជាកូនរបស់គង់កំកូនរបស់គង់កំគង់កំជាអ្នកប្រឆាំងកូនជាអ្នកមកចូលគណៈបព្វជិជននាយករដ្ឋមន្ត្រីកម្ពុជាសម្ដេចតេជោហ៊ុនសែនបានប្រាប់ទៅអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃលោកគង់បូរ៉ាថាធ្វើឲ្យស្រួលបួលបន្ទាប់ពីសម្ដេចតេជោដឹងថាលោកគង់បូរ៉ាកំពុងធ្វើការជួយដល់គណៈបព្វប្អូនគាត់ជាសម្ងាត់ថ្លែងនៅក្នុងពិធីបើកការដ្ឋានពង្រីកនិងលើគុណភាពកំណត់ផ្លូវជាតិលេខ7ពីរង្វង់មូលស្គុនដល់រង្វង់មូលស្ពានគីសូណានៅខេត្តកំពង់ចាមព្រឹកថ្ងៃទី9ខែមករាឆ្នាំ2023សម្ដេចតេជោហ៊ុនសែនបានប្រាប់លោកគង់បូរ៉ាថាបើចេញឲ្យផុតបើចូលបកប្រជាជនចូលឲ្យផុតសម្ដេចថាគង់បូរ៉ាធ្វើឲ្យត្រឹមត្រូវមិនមែនធ្វើស្អីពូមិនដឹងទេក្មួយគួរឲ្យដឹងថាលោកគង់បូរ៉ាបានទទួលតំណែងជាអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃបន្ទាប់ពីលោកបានសុំចុះចូលជាមួយគណៈបកប្រជាជនលោកគឺជាបងប្រុសរបស់លោកគង់បូនីកាប្រធានគណៈបកឆន្ទៈខ្មែរនិងជាកូនរបស់មន្ត្រីជាន់ខ្ពស់គណៈបកភ្លើងទៀនលោកគង់គួម